ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកធ្វើម្ហូបជាមួយនឹងសាច់មាន់ធំនេះមួយហើយខ្ញុំមានម្ហូបដូចជាពីរបីមុខដែរបងអំពងមីងទាំងអស់គ្នាឥឡូវដំបូងយើងត្រូវការហាន់សាច់ហាន់កញ្ញាមាន់ហើយយើងត្រូវការកាត់កញ្ចក់កាត់អីវាអស់រួចចាំយើងកាត់រៀងជង្គង់វាបន្តិចហើយយើងហាន់វាជាពីរពូវាជាពីរឲ្យវាបានច្រើនទៅដល់ពេលយើងធ្វើម្ហូបគឺយើងបានច្រើនហ្នឹងណាចាហើយយើងកាប់វាឲ្យវាបានជ្រៀកជាមួយកណាត់ទៅពីរកណាត់ហើយគឺយើងទៅមើលក្លេកមើលទឹកដែលវាកំពុងតែពុះហើយយើងនឹងតិចទៀតបង់សាច់មាន់ចូលដល់ពេលយើងដាក់សាច់មាន់ចូលមួយហ្នឹងត្រូវប្រយ័ត្នតិចខ្លាចនេះណាហើយដល់ពេលមើលសាច់យើងវិញកំពុងតែបរាយល្អខ្លាំងហើយយើងក៏ចាប់ផ្ដើមយកវាទៅបដ ாய் ណាដល់ពេលយើងដាក់បងសាច់មាន់បងអីរួចយើងចាប់ផ្ដើមមកបុកខ្ទឹមបុកគ្រឿងបុកអីហ្នឹងណាទៅបងមានម្ទេសមានស្លឹកក្រូចស្លឹកគ្រៃរំដេងល្មៀតហើយបុកចូលគ្នាបុកឲ្យម៉ត់ឲ្យសព្វរួចយើងអាចនេះបានណាយើងអាចបង់ចូលក្នុងកន្លែងខ្ទិះយើងបានហើយយើងបុកបានម៉ត់ល្អខ្លាំងដល់ពេលយើងបាត់កាន់តែម៉ត់គឺកាន់តែល្អហើយនេះយើងបុកឲ្យម៉ត់ខ្លាំងរួចចាំយើងដាក់ខ្ទឹម 4-5 កំពឹសចូលរួចចាំយើងយកទៅដាក់ក្នុងខ្ទះតែឥឡូវនេះយើងត្រូវកាប់បុកឲ្យវាម៉ត់ចូលគ្នាសិនរួចទៅនៅពេលយើងបុករួចគឺយើងបានឃើញថាគូវាបានល្អហើយយើងដាក់ប្រហុកមួយស្លាបព្រាដើម្បីដាក់ឲ្យវាមានរសជាតិឈ្ងុយហើយកាន់តែឆ្ងាញ់រួចយើងបុកឲ្យមានរសជាតិឈ្ងុយហើយរៀងខ្ទឹមតិចបងដាក់ក្នុងនេះហើយយើងយកខ្ទះចាក់ខ្លាញ់ចូលរួចចាំយើងបងជាមួយនឹងគ្រឿងយើងដាក់ចូលទៅនៅពេលយើងដាក់គ្រឿងចូលទៅគឺយើងបានយើងកូរវារយៈពេលប្រហែលជា1នាទីទៅ2នាទីយើងកូរវាឲ្យឃើញថាគ្រឿងហ្នឹងគឺឡើងឈ្ងុយហើយយើងអាចដាក់ឲ្យកូរយើងអាចដាក់បងទឹកដល់ចូលបានដល់នេះយើងកូរវាហើយចាំយើងដាក់សាច់មាន់ដល់ពេលយើងដាក់សាច់មាន់ទៅគឺយើងឃើញថាវាចាប់ផ្ដើមឈ្ងុយដល់ពេលវាឈ្ងុយដូចយើងចាប់ផ្ដើមកូរវាឲ្យយូរបន្តិចដើម្បីឲ្យវាចូលជាតិជាមួយនឹងគ្រឿងហើយឲ្យវាមានជាតិជូរអែមជាមួយគ្នាដល់នេះយើងកូរប្រហែលទៅ5នាទីយើងកូរទៅហើយយើងទុកវាបន្តិចដើម្បីឲ្យវាឡើងឲ្យវាឆ្អិនតិចចែករួចយើងចាក់ទឹកចូលដើម្បីឲ្យឃើញថាឲ្យវាទុកឲ្យវាមានផុយតិចណាគឺយើងដាក់ទឹកចូលអញ្ចឹងហើយគឺយើងចាប់ផ្ដើមមើលសាច់មើលអីតិចរួចយើងចាប់ផ្ដើមមើលកលេចមកមើលស្លយើងវិញស្លណាំងៅមានជាមួយនឹងសាច់មាន់ដែលយើងអត់ញ៉ាំហ្នឹងណាបងនេះគឺឆ្ងាញ់ហើយគឺដំណងខ្លាំងសំខាន់គឺសាច់មាន់ហ្នឹងគឺសាច់មាន់មានសាច់មាន់ស្វិតអីទេគឺចង់និយាយថាសាច់មាន់ហ្នឹងគឺសាច់មាន់ធំហើយយើងដាក់ដុំស៊ុបខ្នោ2ដុំទៅដើម្បីឲ្យវាមានរសជាតិកាន់តែឈ្ងុយកាន់តែឆ្ងាញ់ហើយណាំងៅនឹងបើសួរថាអូមិនបានរៀងពណ៌អញ្ចឹងតែអត់អីទេណាំងៅនឹងគឺឆ្ងាញ់ខ្លាំងហើយសំខាន់គឺពណ៌គេឡើងស្អាតហ៎ម៉ាក់ខ្ញុំអ្នកធ្វើគឺគាត់ធ្វើទំនងណាស់ហើយនេះណាំងៅដែលម៉ាក់ខ្ញុំធ្វើបងអ្នកទំនងហ្នឹងណាយើងដាក់ណាំងៅ2គ្រាប់ហើយទឹកវាទាំងអស់ទៅចាក់ចូលទាំងអស់ទៅរួចយើងទុកវារយៈពេល15នាទីទៀតគឺយើងអាចញ៉ាំហើយរបៀបធ្វើគឺស្រួលបំផុតទេស្ងោរណាំងៅមាន់យើងហើយយើងកូរវារយៈពេលទៅមួយផ្លែតទេហើយយើងមើលកលេចមើលតិចតួចទៅឬចំណេញបិទក្របហើយដល់ពេលកន្លែងនេះគឺខ្ញុំបើកក្របមកគឺឈ្ងុយខ្លាំងមែនតើហើយយើងកូរតិចរួចយើងដាក់ទឹកអំពិលទុំដែលយើងច្បាច់បានហ្នឹងណាយើងដាក់ចូលរួចគឺយើងដាក់វាចូលជាតិសព្វចូលគ្នាហើយយើងកូរវាទៅឲ្យវាជាតិជូរអែមផ្អែមហើយចូលជុំគ្នាហ្មងណាហើយដល់ពេលយើងដាក់ចូលគ្នាទៅគឺវាមានរសជាតិជូរផ្អែមជូរអែមប្រៃតិចហើយឆ្ងាញ់ឥឡូវនេះយើងកូរដើម្បីឲ្យវាចូលរសជាតិសព្វខ្លាំងយើងអាចទុកវារយៈពេលតែ15នាទីទៀតគឺយើងអាចញ៉ាំបានហើយឥឡូវនេះយើងទុកវារៀងយូរតិចឥឡូវកើតមកវិញញាក់ទំនងណាស់បងប្អូនអើយញាក់ទំនងខ្លាំងពេលនេះយើងដាក់ទៅយើងកូរតិចទៀតរួចចាំតិចទៀតយើងបង់ម្រះប្រៅចូលពេលយើងបង់ម្រះប្រៅចូលទៅគឺកាន់តែឈ្ងុយឈ្ងុយពីម្រះប្រៅឈ្ងុយពីសាច់មាន់អីទាំងអស់នេះ
ដល់ពេលយើងកូរតែបន្តិចគឺយើងអាចចាប់ដាក់ចានបានហើយហើយខ្ញុំចង់និយាយថាពេលនៅសល់បន្តិចហ្នឹងគឺខ្ញុំទុកដាក់បាត់ឆ្នាំងដើម្បីគាត់អត់ដឹងថាម៉ាក់ខ្ញុំក៏ជួយចិត្តញ៉ាំបន្លែដែរទៅខ្ញុំក៏ចាប់ឆាយ៉ាបន្តិចដាក់ឲ្យគាត់ដែរហ្នឹងណាឥឡូវនេះយើងទុកយើងដាក់ប៉ុណ្ណឹងយើងដាក់មកល្មមដែលយើងអាចញ៉ាំបានទៅគឺយើងទុកបន្តិចដើម្បីចាប់ឆាយ៉ាចូលជាមួយគ្នាតែពេលបងម្លេះប្រុសចឹងទៅពណ៌គេឡើងស្អាតហ្មងលិចហើយឥឡូវនេះដល់វាខ្ញុំចាប់ជាមួយនឹងឆាយ៉ាដាក់ចូលហើយចាប់ឲ្យម៉ាក់ហ្នឹងហើយដល់ពេលចឹងទៅយើងទុកសាច់បាតឆ្នាំងតិចដើម្បីឲ្យវាមានរសជាតិកាន់តែឈ្ងុយយើងកូរមួយផ្លេតហើយកូរទៅវិញទៅមករួចមកកលេចមកមើលស៊ុបណាំងៅយើងវិញគឺល្អខ្លាំងមែនតើសាច់គឺផុយហ្មងផ្សុយផ្សែងហើយល្អខ្លាំងមែនតើអធិស្ឋានផងមិញហើយគឺយើងដាក់ណាំងៅមកក្របដើម្បីឲ្យវាមានរសជាតិជូរហើយនឹងរាងផ្អែមអធិស្ឋានមានរសជាតិរៀងណាំងៅមាន់គឺឆ្ងាញ់ប្រហើយទៅពេលញ៉ាំចឹងណាហើយចង់និយាយថាគឺវាយើងបង់ស្លឹកខ្ទឹមតិចតួចខ្ញុំអត់ប្រើខ្ទឹមពងទេដោយសារពេលញ៉ាំទៅវាទលាន់ហើយឥឡូវនេះគឺខ្ញុំមកជាមួយប្អូនខ្ញុំញ៉ាំ2នាក់ហើយគឺមានច្រើនណាស់មុខម្ហូបមានទាំងសាច់មាន់ដែលយើងធ្វើមុននេះជាមួយនឹងឆាយ៉ាហើយមានត្រីជូរជាមួយនឹងស្ងោរណាំងៅដែលយើងយកមកមិញហ្នឹងគឺយើងញ៉ាំទាំងអស់ហើយគឺឆ្ងាញ់ខ្លាំងមែនតើដល់ពេលខ្ញុំភ្លក់មួយម៉ាត់គឺខ្ញុំដឹងបដ ហើយប្អូនខ្ញុំនេះគ្រាន់តែដឹងថារសជាតិវាឆ្ងាញ់ក៏ញាត់យោខ្ញុំឲ្យភ្លក់សិនមិនភ្លក់ទេម៉ែដាក់បាយមួយចានទៅបដ អូយឆ្ងាញ់ខ្លាំងណាស់បងអើយបើអាចធ្វើនៅផ្ទះធ្វើបានណាបងស្រួលធ្វើទេហើយវាអត់ពិបាកថាអូយគឺសាច់មាន់ស្វិតអីទៅអត់ទេគឺមាន់យើងផុយល្អខ្លាំងដល់ពេលអញ្ចឹងទៅគឺយើងមានមុខម្ហូបច្រើនណាស់ហើយខ្ញុំនៅជាមួយយាយខ្ញុំដែរដល់ពេលអញ្ចឹងទៅដល់ពេលយើងប្រើម្ហូបអីគឺយើងអត់ពិបាកទេហើយដល់ពេលហ្នឹងគឺខ្ញុំញ៉ាំហ្នឹងគឺឆ្ងាញ់ខ្លាំងជាមួយប្អូនអីហ្នឹងគឺសប្បាយមែនទេហើយប្អូនខ្ញុំនេះញាត់ញូអត់ខ្វល់អីទាំងអស់ក្លែកមកមើលសាច់យើងវិញនេះគឺថាពេលចាប់ដាក់ចានភ្លាមគឺពណ៌ស្អាតខ្លាំងមែនតើពណ៌ក៏ស្អាតដល់ពេលមើលឆាយ៉ាយើងនេះទំនងទាំងអស់បើសិនជាបងបានធ្វើញ៉ាំមិនដឹងថាឆ្ងាញ់ប៉ុណ្ណាទេព្រោះញ៉ាំចាប់មកកាផ្លូវដាក់មុនគេអត់ខ្វល់ប៉ុណ្ណាទេហើយគេចង់ភ្លក់សាច់ឆាម្ដងមិនគេញ៉ាំសាច់ណាំងៅហើយដល់វគ្គគេញ៉ាំសាច់ឆាដល់ពេលគេភ្លក់ផ្លាប់គេថាចំក៏ต้องឆែបឆ្ងាញ់ម៉េះមានអីគេញ៉ាំមួយម៉ាត់គេដាក់បាយមួយម៉ាត់អស់ហើយគេញ៉ាំបាយអត់តិចទេគេញ៉ាំបាយឡើង2ចានហើយគេញ៉ាំអស់ដល់ពេលខ្ញុំនេះវិញក៏ឃើញញ៉ាំតិចចឹងទេបើតើ